ចអូនអាហ្នឹងម៉ូតូ ADV សូន្យបានអូន? បាទបងបានអានេះ023ក្រុមហ៊ុនបង 023ក្រុមហ៊ុនហើយចាស់អានេះលយហើយមានប្រាក់ខែ500អីបងបានណាហ្នឹង? បានបងបានឥឡូវមិនថាដល់500តែ250បងបានហើយ។ 250បងបានទៀត? បាទ។ តែឃើញគេល្បីតើមានប្រាក់ខែ500 500គេអត់យល់ទេខ្លះ។ អាហ្នឹងកើតទេបង។ ចុះបើយើងជិះអាហ្នឹងទៅគិតថាមិនដែរស័កសមហ៎? ស្អាតបងស្អាត។ ស័កសមនឹងមានសង្សារបើជិះទៅអាចរកសង្សារបានមួយមើលទៅ។ បានស្រួលបានមើលស្រួល អូរក 3 សង្សារ បងអើយ បានទៀត 3 3ហ៎? បាទ។ យើងកុំយកលោពេកយើងត្រូវស្មោះ2026ហើយអញ្ចឹងអានេះ ADV 023របស់ក្រុមហ៊ុនកម្លាំងវា160ណា បាទបងបាន ពណ៌ផ្សែងបរិយស្អាតខ្លាំងណាស់បងប្អូនបាទ ADV មិនថាបងប្អូនជិះនៅក្នុងដីក្រុងដីខេត្តទេបងប្អូនអាចមកមើលផ្ទាល់បានអានេះជាប្រភេទបទឹកស្លាកលេខស្លាកលេខភ្នំពេញទៀតណាបាទម៉ូតូស្អាតខ្លាំងបាទអញ្ចឹងពុកម៉ែបងប្អូនចង់បានម៉ូតូនេះអានេះអាចបង់រំលោះមួយខែហ្មង90ទៅ100ហ៎? បាទបាទបាទល្បាក់ហ្នឹងបងវាប៉ុណ្្នឹងបង90 បាទ ទៅ 90ទៅ100ទេសម្រាប់ការបង់រំលោះឯកសារបង់រំលោះត្រូវការអត្តញ្ញាណប័ណ្ណភៅគ្រួសារហើយនិងកាតការងារបាទណៃប្រាប់បងមិញអញ្ចឹងហ៎? បាទបងបាន។ បាទអញ្ចឹងបងប្អូនចង់បានម៉ូតូ ADV អាចតាក់ទងមកបានបាទបាយបាយ។